បូនថ្លៃការស្លាប់របស់អុកញ៉ាឈៀងរត t អាចមកពីវិបត្តិផ្លូវចិត្តទើបបែកបាក់គ្រួសារ។ដំណឹងមរណភាពរបស់អុកញ៉ាឈៀងរត t ស្វាមីអ្នកស្រីនួនសុនតរីដែលគេស្គាល់ជាទូទៅថាស្រីអូនស្រស់ធម្មជាតិនោះកំពុងតែអង្រួនបណ្ដាញសង្គមនឹងនាំឲ្យមានការតក់ស្លុតចិត្តនិងសង្ ਵੇ ដីខ្លាំងជាមួយគ្រួសារសព។សម្ដតិកបានបញ្ជាក់ច្បាស់ឲ្យអុកញ៉ាឈៀងរត t អាយុ40ឆ្នាំបានបញ្ចប់ជីវិតដោយការចងធ្វើអត្តឃាតនៅវេលាម៉ោង14:50នាទីថ្ងៃទី11ខែតុលាឆ្នាំ2023នៅផ្ទះលេខ142ផ្លូវ12គម្រោងរស់វិលបូរីពេងហូតភូមិវិសបៅសង្កាត់វិសបៅខណ្ឌច្បារអំពើរាជធានីភ្នំពេញឈ្មោះម៉ៅសុីវុនត្រូវជាប្អូនថ្លៃអុកញាឈៀងរតបានរៀបរាប់ឲ្យដឹងថា មុនពេលកាត់ហេតុពលនៅវេលាម៉ោង8:10នាទីថ្ងៃទី11ខែតុលាឆ្នាំ2023រូបខ្លួននឹងគ្រួសារបានទៅធ្វើបុណ្យនៅខេត្តព្រៃវែងចំណែកបងថ្លៃគឺអុកញ៉ាឈៀងរតមិនបានទៅជាមួយឡើយដោយាងថាជាប់រវល់ទៅខេត្តកំពង់ចាមដើម្បីមើលគ្រូចិនឆៃឈ្មោះម៉ៅស៊ីវុនបន្តថា លូរហូតដល់ម៉ោង14:50នាទីថ្ងៃដដែលពេលខ្លួនត្រឡប់មកផ្ទះវិញក៏ឃើញរົດយន្តអុកញ៉ាឈៀងរ័តចតនៅខាងមុខផ្ទះពេលនោះរុកគេបានចាក់សោចោលក្នុងផ្ទះរួចក៏ដើរទៅក្រៅផ្ទះហើយប្រទះឃើញបងថ្លៃគឺអុកញ៉ាឈៀងរ័តចောက်នឹងខ្សែអង្រឹងជាប់ជណ្ដើរទ្វារក្រៅផ្ទះបើតាមម៉ៅស៊ីវុនបានលើកឡើងថាកន្លងមកអុកញ៉ាឈៀងរ័តធ្លាប់មានវិបត្តិផ្លូវចិត្តលែងលះគ្រួសារថ្មីមិនតាន់ដាច់ស្រេច តាមការពិនិត្យរបស់នគរបាលកសិលវិទ្យាបច្ចេកទេសបានសន្និដ្ឋានថាជនរងគ្រោះខាំងលើពុតជាធ្វើអត្តឃាតខ្លួនឯងដោយយកខ្សែអងរឹងចុកខ្លួនឯងពុតប្រកອດម៉ែនបច្ចុប្បន្នសពជនរងគ្រោះត្រូវបានក្រុមគ្រូសាធ្វើបនតាមប្រពៃណីនៅផ្ទះកាត់ហេតុទុកខាំងលើសូមបញ្ជាក់ថាអុកញ៉ាឈៀងរតនិងអ្នកស្រីនួនសុនតរីបានរៀបអពីពីានិងគ្នាកាលពីឆ្នាំ2017និងមានកូនស្រីម្នាក់ជាចំណងដៃ អរគុណបងប្អូនទាំងអអស់គ្នាប្រិយសិនជាបងប្អូនទាំងអអស់គ្នាពេញចិត្តជាមួយវីដេអូមួយនេះសូមគុំផ្លិចចុច Like ប្រិយសិនជាបងប្អូនទាំងអអស់គ្នាមិនទាន់បានចុច Subscribe Channel Suban Dream សូមចុច Subscribe Channel Suban Dream បន្តប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ